លីននៅឈរធ្វើអីម្នាក់ឯងហ្នឹងហ៎? អឺខ្ញុំឈរនៅចាំពូម៉ាក់ខ្ញុំហ្នឹងឯង ពូម៉ាក់យូរណាស់គេចឹងមីអើមែន? នឹងហើយមានណាគេទៀតហាក់មីអើខំមកធ្វើអីអាឡូមីអើ ឡូលេណៃសុំច្បាប់ឲ្យយើងមួយថ្ងៃផងយើងអត់សូវស្រួលខ្លួនទេ។ OK ចាំសុំច្បាប់ឲ្យខំចាំស្មានតែមករៀន។ អែអីក៏ដូចពូម៉ាក់ខ្ញុំហេះវាមានមករៀនណាវាថាវាឈឺហ៎។ យីពីរអ្នកនេះអីក៏ដូចគ្នាម៉េច? អេរ៉ាមិនអីបាត់អារម្មណ៍សេតនៅ? បាត់សេតមកយ៉ាបើមិនដែលអញស្រឡាញ់គេអត់ស្រឡាញ់អញផងហ្នឹង។ ប្រាប់ហើយថាកាត់ចិត្តទៅតែតិចទៀតគេស្រឡាញ់គ្នារ៉ាឯងកាន់តែឈឺចាប់ទៀត។ គឺជឿទៅឲ្យតែបានឃើញអ្នកដែលអញស្រឡាញ់មានក្តីសុខ។ បើនៅសេតចឹងចាំល្ងាចដាក់មកយកពីអ្នកហ្មងអើយ។ OK ផឹកកាត់ចិត្ត។ ឯកាហែងប្រាប់អញថាហែងមានសង្សារហើយសង្សារហែងណែមអីគេហាមិនអញអត់ស្គាល់ចឹង។ អឺហែងមិនស្គាល់បើអញអត់ដែរប្រាប់ហែងហងហ្នឹងមិនសង្សារទេតែគ្រាន់តែចិត្តសង្សារហ្នឹងណា។ សង្សារហ្នឹងមិនណាអញអត់យល់។ ចិត្តសង្សារហ្នឹងមានន័យថាគេចិត្តស្រឡាញ់អញវិញហ្នឹងណា។ ហើយណាក៏សង្សារហែងណែមអីហ่ะ? មេងហាក់អូ ក្រាក់មេងហាក់យកវាធ្វើសង្សារឲ្យបានមើល។ ហែងកុំភ័យដឹងតែអញញ៉ែបានហើយ។ លីនខ្ញុំសួរមួយមើលនិយាយចឹងលីនអត់ទាន់មាន boyfriend ណាឯង? អីសួរធ្វើអី? អូខ្ញុំសួរចង់ដឹងហ្នឹងណា។ បើខ្ញុំមាន boyfriend ចាំបាច់មកនិយាយមួយយូ? ស្មានតែមាន boyfriend ហើយ cute ចឹងអត់ទាន់មាន boyfriend ទៀតទៅអត់សូវជឿ។ បើខ្ញុំអត់មានម៉ែណៅខ្ញុំនិយាយថាម៉េច? ខ្ញុំឆ្ងល់មួយទៀតខ្ញុំសួរមួយទៀតមើលយូរឯងញ៉ាំអី cute មែន? ញ៉ាំបាយដូចតែយូរដែរ។ អេមកស្វីតអីមួយសង្សារគេហ្នឹង? តោះអ្នកខ្លះចូលចិត្តណាស់របស់គេហ្នឹង។ អេពួកឯងនិយាយអីហ្នឹងណែយករបស់ឯងមក ហើយមកនិយាយអីមួយសង្សារគេហើយនៅធ្វើភ្លើទៀត។ អេនីកាខ្ញុំបានធ្វើសង្សារយូរពីកាល បងមិនធ្វើដឹងចឹង។ ហឺលោកឯងនេះពិតជាសាវ៉ាមែនខ្ញុំស្អប់លោកឯងណាស់។ លីនស្ដាប់ខ្ញុំនិយាយសិនមើលអឺទៅបានអេនីកាមិនមកថាខ្ញុំសង្សារយូរចឹង? ខ្ញុំចេះតែនិយាយលេងទៅព្រោះខ្ញុំស្រឡាញ់បងតា។ ខ្ញុំអត់បានស្រឡាញ់យើងទេឲ្យខ្ញុំ sorry ផង។ សាំម៉ាណា ខេងហែងថាណាគាត់សង្សារឯងហី? នៅមកឌឺទៀតអញវាយងាប់លើហើយ។ អេលីនកើតអីមែនដូចសេតម៉េះ? អខ្ញុំមានកើតអីណាចេះតែមកអង្គុយលេង។ មិនដឹងថាលីនពងសេតមានរឿងអីប្រាប់ខ្ញុំបានគ្រប់ពេលខ្ញុំចាំស្ដាប់។ អមិញមិញហាក់គេចង់ញ៉ាខ្ញុំហើយសង្សារគេមករករឿងខ្ញុំហ្នឹងឯង មិនអីមិញហាក់វាធ្វើចឹងសាវ៉ាមែនអានេះ។ ខ្ញុំមិនគួរទៅនិយាយមួយសង្សារគេសោះ។ ហឹមហើយលីនស្រឡាញ់គេដែរមែនចុះបានសេតចឹង? តិចតិចដែរហ្នឹងណាប៉ុន្តែឥឡូវលែងមានហើយ កុំគិតច្រើនឯងវិញខ្ញុំនៅក្បែរយូរហើយ។ អរគុណហើយរ៉ាឥឡូវខ្ញុំទៅផ្ទះហើយ។ OK ទៅចុះលៀនអេអាសាមិញអញបាននិយាយមួយលៀនតា។ ហើយរ៉ាបាននិយាយមួយគេមិនចឹង? នាងថានាងអត់មានចិត្តស្រឡាញ់មេហាក់ទេដោយសារវាសាវ៉ាពេក។ តែប៉ុណ្ណឹងហែងមានសង្ឃឹមហើយ តែប៉ុណ្ណេះអញមានសង្ឃឹមហើយពុកម៉ែ។ ហឹមសាលមិនបានឯងនៅតែស្រឡាញ់គេគេមិនបានមកស្រឡាញ់ប្រុសដូចជាឯងទេកាត់ចិត្តទៅ។ អេឯងញ៉ាត់ជួយអញទេមែន? អូស៊ូស៊ូពុម៉ាក់។ អឺមិនខលទៅលេងអត់លើកទូរស័ព្ទចឹងគេអត់ទាន់បានស្ដាប់ខ្ញុំនិយាយផងមិនគេឆាប់ជឿគេមែនអត់កើតទេខលទៅអារ៉េសិនអេអារ៉េអញមានរឿងចង់ប្រាប់ឯងមួយហ៎។ អឺហើយឯងកើតអីមែន? ឯងមើលលីនឈប់និយាយរកអញបាត់ហើយអើយ។ អឺហើយមិនខលទៅនាងមើល។ អញខលទៅហើយហើយនាងអត់លើកទូរស័ព្ទទេភាសានីកាថាអញសង្សារនាងនឹងមកលីនឯណាទៅហើយលីនខឹងបរយ សាក់ខលទៅម្ដងទៀតមើល។ OK ចាំអញសាក់ខលទៅម្ដងទៀតឆឹងខែលោកគេលើកលីនលឺអត់ស្ដាប់ខ្ញុំនិយាយសិនមើល។ ខ្ញុំមិនចង់ស្ដាប់មនុស្សកុហកដូចជាយូទេ ខ្ញុំមិនបានកុហកយូរទេតាមពិតទៅនីកាមិនមែនសង្សារខ្ញុំទេ។ បានហើយយូជាមនុស្សសាវ៉ាមានមួយមិនគ្រប់ទេ និយាយមែនតាឲ្យខ្ញុំស្រឡាញ់តាលីនឯងម្នាក់ទេហើយគេគ្រាន់តែជាពួកម៉ាក់ទេមិនមែនជា girlfriend ទេ girlfriend ដែលខ្ញុំចង់បានគឺជាលីនតែម្នាក់គាត់។ ជឿសិនក៏បានប៉ុន្តែកុំឲ្យមានលើកទី2ទេ។